never dreamed that you would change my world forever. But here we are, I'm ready to conquer, ready to fight injustice like I'm fighting monsters. ខ្ញុំមកដល់ទឹកខួនច្បកអស់ច្បកទឹកខួនច្បកសហគមន៍ច្បកបាទដែលមានទីតាំងស្ថិតនៅជើងភ្នំកេរីរមបាទហើយមកនេះធ្វើណាមនេះមកដោយម៉ូតូបាទនៅខាងក្រោយខ្ញុំនេះបាទគឺម៉ូតូជាម៉ូតូមកបាទជាមួយនឹងបងបងហើយប្អូនបាទហើយនៅទីនេះដែរបាទមានទីតាំងនៅជើងភ្នំកេរីរមបើយើងមកដល់ជើងភ្នំកេរីរមគឺមានផ្លូវបំបាយ2ផ្លូវមួយឡើងទៅកេរីរមខាងឆ្វេងដៃខាងស្ដាំដៃយើងចូលមកទីតាំងសហគមន៍ច្បកនេះហើយសួនថាសហគមន៍ច្បកនេះមានអីលេងដែរបាទគឺមានទឹកធ្លាក់បាទទឹកធ្លាក់ដល់ទៅ4កន្លែងបាទប៉ុន្តែយើងត្រូវតែដើរចូលទៅកន្លែងទឹកធ្លាក់ហ្នឹងបាទព្រោះយើងជិះម៉ូតូឬក៏ជិះឡានចូលកៅដែរបាទដោយសារផ្លូវហ្នឹងពិបាកខ្លាំងពេកហើយផ្លូវចូលបាទខាងក្រោយខ្ញុំហ្នឹងគឺផ្លូវចូលទៅដល់ទឹកជ្រោះដែលមានចម្ងាយ5គីឡូបាទយើងដើរទៅហ្នឹងចម្ងាយ5គីឡូធ្វើដល់5គីឡូបានយើងទៅដល់ទឹកជ្រោះហ្នឹងបាទបាទហើយឥឡូវនេះកំពុងតែកំងបាយកំងបាយគឺមាន់មួយតម្លៃ40000ហើយយើងអាចឆាក៏បានយើងចង់ស្ងោចង់អីក៏បានស្រេចចិត្តយើងបាទហើយបន្ទាប់ពីកំងបាយហើយយើងនឹងដើរទៅទឹកជ្រោះអស់គ្នាបាទហើយចាំជួបគ្នានៅក្នុងព្រៃទេបាទបាទឥឡូវនេះកំពុងតែដើរមកកន្លែងទីចុងភៅឥឡូវកំពុងដាំបាយឲ្យយើងបាទនេះបាទដាំបាយហើយក៏ប្រកាត់ភ្លើងប្រកាត់អីធ្វើមន់ឲ្យយើងហើយនៅនេះមានតម្លៃថោកមែនតើមន់មួយតែ40000រៀលទេបាទហើយយើងញ៉ាំបាយនេះទៅយើងអាចជាមានដូចជាចូលរួមជាថវិកាមួយដល់សហគមន៍នៅហ្នឹងផងបាទដើម្បីអភិរក្សនឹងការពារធនធានធម្មជាតិរបស់យើងឲ្យវាមានសភាពស្អាតដល់អត់មានសំរាមមានអីអញ្ចឹងណាបាទហើយចង់និយាយដែរថានៅទីនេះក៏មានទីផ្ទះស្នាក់កន្លែងគេងផងដែរបាទក្នុងម្នាក់$4បាទផ្ទះស្នាក់បើយើងមកដល់កក់គេមុនតែចាំមានកន្លែងគេងបាទឃើញថាម្ហូបឥឡូវចិត្តឆ្អិនហើយបាទសល់ឆាមាន់មួយទេហើយមាន់ដុតឆ្អិនហើយបាទនេះចុងភៅបាទចុងភៅប្រចាំគាត់ចាំនៅនឹងហ្មងបាទចុងភៅ rider ចុងភៅ rider បាទបងប្អូនអាចជ្រក់រសជាតិចុងភៅនេះបានបាទឆាម្ហូបអីគេឆាម្ហូបអីបាទឆាមាន់ជាមួយនឹងត្រកួនបាទហើយមាន់នេះចង់បញ្ជាក់ថាមាន់នេះគឺមាន់មាន់ស្រែបាទគេហៅមាន់ស្រែមាន់ស្រែបាទមាន់ស្រែមាន់នៅទីនេះមិនថ្លៃហ្មងទេគឺមួយដែល40000ទេបាទ40000បាទ40000អាចធ្វើបានម្ហូបបានពីរមុខអញ្ចឹងយើងអាចចង់កម្ពងម្ហូបឯងក៏បានដែរអញ្ចឹង40000បាទតែម្ហូបខ្លះពិបាករហវត្ថុជាដើមតិចបាទហើយជាពិសេសនោះគឺមាន់នោះគឺមាន់តែបាទយើងអាចវត្ថុរសជាតិទៅនេះបានយើងកាក់ចង់ការពារនៅបរិស្ថានធម្មជាតិរបស់យើងបាទចង់ការពារនៅបរិស្ថានធម្មជាតិរបស់យើងគឺថាយើងដាក់ស្លឹកចេកតែម្ដងបាទចាប់ស្លឹកចេកយកទៅញ៉ាំទឹកជ្រោះមកអែមកប់សេរីបាទឥឡូវនេះម៉ោង 11:35 នាទីយើងដើរចេញពីកន្លែងទិញសំបុត្រហើយនឹងលក់បាយមិញហ្នឹងឥឡូវហ្នឹងយើងចេញទៅណា start hiking របស់យើងបាទ start hiking to the waterfall បាទឥឡូវកំពុងតែដើរក្នុងព្រៃបាទយើងដើរហ្នឹងដី5គីឡូចំណាយពេលប្រហែលជា1ម៉ោងអីទៅដល់ទឹកជ្រោះហ្នឹងឥឡូវយើងជួបគ្នាទឹកជ្រោះហ្នឹងអ្នកនរគ្នាបាទបាទកន្លែងនេះគេដាក់Be a part of the solution, not part of the pollution. បាទឃើញថាចង់លេថាសម្រាប់តែយើងយកមកញ៉ាំហើយសូមយកទៅវិញផងបាទតែថាយើងសូមឲ្យយើងជាយើងយកមកបានសម្រាប់យើងធ្វើជាដំណោះស្រាយដើម្បីឲ្យកន្លែងយើងបានស្អាតបាទតែសូមកុំព្យាយាមឲ្យមានការបំពុលបន្ថែមដូចជាសំរាមគឺថាគឺសំរាមបាទថង់ផ្លាស្ទិកហ្នឹងទេសចររបស់យើងមិនថាខ្មែរឬក៏បរទេសទេទូទៅគឺគាត់
នៅពេលដែលគាត់ញ៉ាំហើយហើយគឺគាត់បោះចោលទៅពីទីមកបាទអញ្ចឹងសូមរក្សាបាក់តាមអស់គ្នាបាទយើងយកមកបានញ៉ាំហើយយកទៅវិញផងបាទគេធ្វើឲ្យសម្រាប់យើងធ្វើដំណើរពេលហត់មកគេធ្វើខ្ទមឲ្យយើងអង្គុយសម្រាប់សម្រាប់សម្រាប់នៅកន្លែងហ្នឹងបាទឥឡូវនេះដើរមកបានបើតាមខ្ញុំគិតថាយបានពីហ្នឹងជិត1គីឡូហ៎ខ្ញុំថា2ហ្នឹងពីគីឡូបាទ2គីឡូឥឡូវនេះនៅសល់ដំណើរផ្លូវឆ្ងាយទៀត4គីឡូទៀត4គីឡូទៀតដែលយើងត្រូវបន្ត4គីឡូម៉ែត្រ to go4 kilometer to go. Let's go. 4 kilo ទៀតដើរកាត់ព្រៃប្រសាពិតជាប្រេះមែនតើបាទកប់ហ្មងអត់មានផ្សែងហ្វុលអត់មានសំឡេងកផ្លេឡើងមានសំឡេងម៉ូតូមានអីទៅទៅស្ងប់ស្ងាត់មានសំឡេងចាប់យំហេរីយំទៅបីហត់ទីក៏វានេះអារម្មណ៍ថាប្រេះត្រោះស្រាយនៅពេលដែលយើងដើរមកឃើញធម្មជាតិទីនេះបើនិយាយថាឥឡូវនេះយើងជិតទៅដល់ហើយខ្វះប្រហែលជា3គីឡូទៀតទេកំពុងមកលេងបាទហើយឥឡូវថាហត់មែនតើបាទសម្រាប់សិនបាទយើងឈប់សម្រាប់សិនបាទឥឡូវយើងហត់មែនតើគឺមិនអាចជួយបាទឃ្លានបាយខ្លាំងបាទបើថាបើយើងញ៉ាំបាយឥឡូវគឺយើងដើររួចបណ្ដោយញ៉ាំបាយគឺមានដំណឹងដឹងយើងដើរទៅហត់ហ្មងឥឡូវយើងមិនទៅទៀតទេតោះណាទៀតទេLet's go. Oh, let's chơi trọt. Let's chơi trọt tám sân này. Oh. Let's chơi trọt. បានមកដល់ទឹកធ្លាក់ជាន់ទី4ដោយជោគជ័យបាទទីបំផុតមកដល់ហើយបាទអញ្ចឹងមិនថាអ្វីដែលខំដើរតាមវិក្រមមកដល់លើនេះគឺបានជោគជ័យហើយហើយក៏យើងជិតមកដល់អ្វីជិតមកឃើញអ្វីដែលយើងចង់ឃើញហ្នឹងបាទយើងបានឃើញអ្វីដែលចង់ឃើញនៅពេលខិតខំនេះទៅដល់ហើយ
ជួយដោះដល់ណាចប់ខាងក្រោយខ្ញុំហ្នឹងពីទឹកឈួរតែធ្លាក់មានប្រវែងកពស់40ម៉ែត្របាទអេមែនតើមក6គីឡូដាក់ដល់ហ្នឹងអត់ខកលំនងទេបាទនំពេញគឺអត់មានរសជាតិហ្នឹងឯងចង់និយាយថាគឺនំពេញអត់មានរសជាតិនំហ្នឹងបាទអត់មានរសជាតិដើម6គីឡូកាត់ត្រីឯងអត់មានទេបាទឥឡូវមកដល់កន្លែងផ្លូវបត់វិញហើយលើបើប៉ុន្តែហត់មែនតើហ្នឹងហត់មែនតើប៉ុន្តែសុខចិត្តដោយសារតែយើងបានឃើញទឹកជ្រោះដែលធ្លាក់ឲ្យស្អាតហើយនិយាយជារួមទៅគឺយើងកម្របានឃើញទឹកជ្រោះដូចនៅប៊ូស្រាអញ្ចឹងហើយគាត់ថាវារៀងតូចជាងប៊ូស្រាបន្តិចប៉ុន្តែយើងអាចសំសានបានសบายរីករាយគាត់ថាទឹកជ្រោះនេះថ្មរៀងល្អបន្តិចអញ្ចឹងបើសិនជាយើងឡើងតើតែប្រយ័ត្នសម្រាប់យើងចង់ឡើងលេងហើយមួយទៀតបើមានក្មេងៗនៅទៅលេងសូមប្រយ័ត្នពួកគាត់បន្តិចហើយប្រហែលជាយើងនឹងមានទៅកន្លែងផ្សេងមួយទៀតប៉ុន្តែតែមើលម៉ោងសិនតែយើងអាចទៅតន់អត់បាទតែអត់តន់យើងនឹងទៅភ្នំពេញវិញមួយថ្ងៃតែតន់យើងនឹងទៅណាទៅទៀតនាំមកទាំងអស់គ្នាទៅមើលមកកន្លែងទៀតតែថតនឹងថាកន្លែងណាទៅបាទអស់លេងពីខ្លួនហ្មងអស់លេងដើរ6គីឡូបាទដើរ6គីឡូពីម៉ូតូទៅម៉ោងកន្លះហើយសំខាន់សំខាន់គឺដើរហ្មង10គីឡូដល់ពី10គីឡូទៅមកពីម៉ូតូមិនសំខាន់សំខាន់ដើរពី10គីឡូបាទចង់ងល់ឥឡូវតាំងបានហើយបាទឥឡូវទៅផ្ទះមួយទឹកដេកបាទជួបគ្នាត្រីបក្រោយៗទៀត